ទោះចិត្តពេកលោកទី1តារាចម្រៀងកញ្ញាសុកសៃឡាលីនប្រតិកម្មខ្លាំងៗចំពោះបុគ្គលប៉ុនខាងរីគុណរូបនាងនិងអ្នកដទៃបងប្អូនជាទីគោរពរាប់អានកញ្ញាសុកសៃឡាលីនបានបង្ហាញនូវការមិនពេញចិត្តយ៉ាងខ្លាំងចំពោះបុគ្គលមួយចំនួនប៉ុណ្ណេះរីគុណជាពិសេសរីគុណមិនមែនស្ថាបនាខ្លារីគុណជាន់ពន្លេកខ្លាក៏រីគុណនៅក្នុងនៃស្ថាបនាដែលនៅក្នុងនោះផងដែរសុកសៃឡាលីន បានបង្ហាញច្បាស់ច្បាស់ថានាងពិតជាទ្រាំមិនបានមែនចំពោះករណីដែលលើកឡើងរីគុណចំពោះនាងក៏ដូចជាអ្នកដទៃផ្សេងៗទៀតពាក់ព័ន្ធជាមួយនឹងសុកសៃឡាលីនត្រូវបានគេដឹងថាជាគណៈកម្មការនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកនិងក៏កំពុងតែទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4គឺបានឈានដល់វគ្គ Live Show សប្តាហ៍ទី2 អ្វីដែលសំខាន់នៅក្នុងពេលនេះការចេញសារដ៏កម្ររបស់សុកសៃឡាលីននេះបានធ្វើឲ្យแฟนៗជាច្រើនជាពិសេសអ្នកគាំទ្រចំពោះកញ្ញាសុកសៃឡាលីនផ្ទាល់បានលើកឡើងចំពោះអារម្មណ៍រៀងៗខ្លួនដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLike ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបាននិយាយអំពីកញ្ញាសុកសៃឡាលីន មហាជនជាច្រើនជាពិសេសអ្នកចូលចិត្តប្រកាសជាជ្រាបហើយដែលមួយរយៈចុងក្រោយនេះមនុស្សខ្លះយើងអាចនិយាយចំពោះការផ្សព្វផ្សាយជាប្រយោជន៍នៅក្នុងការបញ្ចេញមតិក៏ដូចជាការផ្ដល់នៅអ្វីល្អៗចែករំលែកនៅលើប្រព័ន្ធអនឡាញប៉ុន្តែផ្ទៃទៅវិញមនុស្សមួយចំនួនបែរជាគិតរឿងអគតិអសិលធម៌គ្មានក្រមសីលធម៌អាងតែមានទូរស័ព្ទនៅក្នុងដៃម៉េចជាយកបណ្ដាញសង្គមដើម្បីរីគុណ នៅក្នុងន័យជាន់ពន្លិចជាពិសេសនោះគឺចូលទៅលេងសើចទៅលើរូបអ្នកដទៃចូលជាលក្ខណៈមើលងាយជាដើមលើពីអ្នកដែលមានរូបសម្រស់មិនសូវស្អាតយើងអាចនិយាយថាបានបូលីទៅលើរូបនាងរូបរាងកាយមុខមាត់អ្នករបស់អ្នកដទៃជាដើមទន្ទឹមនឹងគ្នានេះផងដែរក្រោយពេលដែលយើងអង្កេតឃើញមួយរយៈចុងក្រោយនេះមានរឿងរ៉ាវបែបនេះច្រើន ក៏ស្រាប់តែតារាចម្រៀងប្រចាំផលិតកម្មរបស់សមីហងមាកញ្ញាសុកសៃឡាលីនបានចេញមកប្រតិកម្មខ្លាំងៗបែបនេះថាសូជីវធម៌សិលធម៌ធ្លាក់ចុះខ្លាំងនៅពេលបច្ចុប្បន្នដោយសារតែមនុស្សមួយចំនួនមានតែទូរស័ព្ទនៅក្នុងដៃចុចសរសេរខមមិនដោយគ្មានការឆ្លងកាត់ការត្រិះរិះពិចារណាឲ្យបានវែងឆ្ងាយគុណរិះគន់ជាន់ពន្លិច ហើយមើលងាយគេដោយអសិលធម៌បូលីមនុស្សមុខមាត់បែបណាក៏សំខាន់លើចិត្តគំនិតសីលធម៌និងគុណធម៌ខ្លួនអ្នកល្អគ្រប់ទេយកល្អយកពេលមើលអំពីខ្លួនឯងវិញល្អជាងអ្នកខមមិនបែបនេះនោះការលើកឡើងរបស់សុកសៃឡាលីនបានធ្វើឲ្យแฟนៗជាច្រើនថាពិតជាត្រឹមត្រូវណាស់ចា៎ ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like